អី25000ឲ្យឲ្យគេទៅលោកអើយជិលណា បាក់គ្នា បកអាយ៉ាដៃអាយ៉ាចកឲ្យស្រួលទេលោកអើយម្នាក់ចាំ ឮល្បីតាពាំងព្រិចតាពាំងព្រិចនៅខ្មែរនិយាយល្បីអើយល្បីតាពាំងព្រិចនឹងចង់សាកយូរហើយតែអត់មានឱកាសសាកឥឡូវមកសាកតាពាំងព្រិចនៅជប៉ុនម្ដងជំរាបសួរពុកម៉ែបងប្អូនឥឡូវមកទៀតហើយវីដេអូលើកនេះទៅរកតាពាំងព្រិចម្ដងហើយបងប្អូនណាខ្លះដែលនៅម្ដុំផ្ទះបងប្អូនមានតាពាំងព្រិចចឹងណាអ្នកបងប្អូនដែលគាត់រស់នៅប្រទេសជប៉ុន និយាយរួមតាពាំងនៅប្រទេសណាក៏គេមានដែរគាត់ថានៅខ្មែរយើងពេញនិយមធ្វើជ្រក់ធ្វើអីចឹងទៅហើយក៏នឹកឃើញឃ្លានថាបើថ្ងៃណាបានសាកម្ដងនឹងឆ្ងាញ់ទេពួកអីឃើញវីដេអូគេធ្វើមកចឹងណាដល់ថ្ងៃនេះក៏មានឱកាសសាកចែកគាត់ថាតាពាំងព្រិច ខ្មែរមានតាំងព្រិចនៅជប៉ុនក៏ ខ្វះអីចង់តកាច់ម្ដុំផ្ទះគាត់មានហើយក៏ចេញទៅធ្វើការនេះវាម៉ោង4នៅភ្លឺដែរចូលរដូវក្តៅចឹងម៉ោង4ម៉ោង5នៅភ្លឺនៅថ្ងៃរះចឹងណា ក៏បបួលគ្នាមកកាច់តាពាំងព្រិចមកនេះបងប្អូនឃើញទេផ្លេប្រុសផ្លេប្រុសច្រើនមែនតែនហើយនៅខ្មែរយើងឮថាតតដុតដុតតាពាំងព្រិចនឹងឲ្យវា ដល់បាញ់តក្រោយ នេះមកសាឲ្យធ្លាក់ភ្លៀងមកវាលាស់អាខ្ចីខ្ចីមកអញ្ចឹងណាតែនៅជប៉ុនអត់ទេគេកាច់ទាំងអញ្ចឹងគួយអាដើមសៃចាស់ចាស់គេទុកធ្វើលបងហើយនេះគាត់តាមវិញគាត់ជាម្ចាស់ដីតែតាពាំងព្រិចហ្នឹងណាមិនមែនតែលួចទៅអីទេណាទៅសុំគាត់ត្រឹមត្រូវមើលឲ្យច្បាស់ ទៅសុំតាត្រឹមត្រូវតាឲ្យកាច់គាត់ថាកាច់ទៅនៅជាប់ផ្លូវដោះច្រើនក៏វាចៀតផ្លូវឡានគេដែរអញ្ចឹងគាត់កាច់ចោលដដែលទេក៏កាច់ទៅហើយមានណាបានដៃបងប្អូនខ្មែរកញ្ញាកញ្ញានេះគាត់ចេញពីធ្វើការមកឬទៅអញ្ចឹងមកកាច់ទៅ មើលអ្នកដើរកាច់តា បាននេះមកថងមកថងម្នាក់ច្រើនតាហើយអ្នកមកកាច់តាពាំងខ្ជូតខ្ជូតស្អាតស្អាតទៀតនេះហើយតាពាំងហ្នឹងសុំតាត្រឹមត្រូវណាមិនចេះតាកាច់ប្រេះផ្ដាស់ទេហើយខែនេះជារដូវខែភ្លៀងចូលរដូវក្តៅអញ្ចឹងម៉ោង4ម៉ោង5វានៅក្តៅអញ្ចឹងជារដូវភ្លៀងរដូវទៀតទៅវាធាក់ភ្លៀងល្មេមកក៏វាលុះខ្ចីល្អណាស់ហើយនេះ ស្អាតមើល កាច់បានហើយក៏មកខ្ញុំអង្គុយបកបកបដើលូបដើគាត់ថាអើយប្រទិញគេហូបអស់10000 20000វាធូរជាងអានេះកាច់ឲ្យបកមុំតបានមួយដើមមួយដើមហើយយកធ្វើជ្រក់ទៅប្រើពេលយូរវាឈឺដៃឈឺអីចឹងណាហើយអ្នកបកក៏បកទៅអ្នកថតក៏ថតទៅអញ្ចឹងសប្បាយមួយយ៉ាងចេញមកជុំគ្នាចេះហើយ ខ្ញុំខ្ញុំឈប់ ម្ដុំផ្ទះគាត់នេះសល់ដីចកាធំណាដាំចកាដាំអីបាននៅមុខផ្ទះក៏មាន នៅមុខផ្ទះនេះក៏មានតាពាំងព្រិចទៀតម្យ៉ាងហើយគាត់ចិត្តល្អដល់តនេតនេហៅទៅកាច់ទៅអីទៅបេះទៅអីចឹងណាឥឡូវគាត់ដាំបន្លែដាំអីទៀតហើយមកជុំគ្នានេះទាំងអស់គ្នានេះសប្បាយម្យ៉ាងដែរមើលទៅនងគាត់នេះមកបេះតាពាំងព្រិច មានតាពាំងក៏បោក ឥឡូវមកស្ដាប់គាត់លូទាំងអស់គ្នា និយាយអស់មានបោកទស្សនិកជននិយាយគេថាបោកទេ បងប្អូនក៏មើលដឹងហើយនេះមើលទេហើយគាត់នេះដីដីត្រៀមដាំបន្លែហ្នឹងបងប្អូនចង់ញ៉ាំត្រៀមក៏មើល ញ៉ាំអាចកក់ទុកមុនបានប្រហែលជា3 ក៏ដីបានដែរ1ហិកតាបានឲ្យដាំ នៅស្រុកខ្មែរ1គីឡូប៉ុន្មាន1 25000 30000ណាតាពាំងហ្នឹង មកលើកដៃមួយអញ្ចឹងប៉ុនវ៉ែនបានទាំងអស់គ្នាហ៎ណាមក ពងនិយាយនិយាយគ្នាចែឲ្យលើកដៃបាយបាយ ឥឡូវចូលមកដកសបកម្ដងនេះសបកប្រមូលសបកសម្រាប់បងប្អូនអើយនិយាយថាអ្នកធ្វើពាំងព្រិចមកបានយូរដែរណាព្រោះអីមើលសបកហើយនឹងសាច់វាខុសគ្នាឆ្ងាយបណ្ដោយបងប្អូនសបកម្លងមួយថងឲ្យសាច់បានបន្តិចមួយមកកញ្ចប់មកកញ្ចប់ប៉ុណ្ណឹង3នាក់ហ្នឹង3កញ្ចប់មកឲ្យបន្តិចឲ្យច្រើនតែសបកទេអញ្ចឹងក៏ថាថ្លៃថោកឲ្យទិញកញ្ញាំទៅមករកខ្លួនឯងឈឺដៃឲ្យប្រើពេលយូរវាថ្លៃទៀត ហ្នឹងហើយហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងក៏មកដល់ទីចប់បាយបាយជម្រាបលាសង្ឃឹមថាពេញចិត្តវីដេអូមួយនេះនឹងជួបគ្នាវីដេអូក្រោយបាយបាយ។